បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបានមាន Nissan Frontier ឆ្នាំ07ប្រភេទត្រង់វែងបាទប៉ុង2អូតូកាបតាស់បាទពណ៌ប្រផេះបាទដ៏ស្រស់ស្អាតមួយគ្រឿងនេះដែរតែកាត់បានមកពីមួយចាស់ដើមទី1គត់ដែលគាត់ប្រើប្រាស់នៅខេត្តប៉ៃលិនបាទនេះគឺជាប្រភេទឡានដែលគាត់បានបំពាក់ gear ឲ្យស្រេចហើយអញ្ចឹងសម្រាប់បងប្អូនយើងដែលត្រូវការឡានដែល Nissan Frontier ដែលមាន gear ស្រាប់បាទសន្សំចៃទៅលើប្រើប្រាស់ប្រេងសាំងបងប្អូនណាបាទអញ្ចឹងបងប្អូនអាចមើលមកគ្រឿងនេះបានដែលជាប្រភេទឡានស្អាតសំណុំបាទហើយម្ចាស់ដើមនេះគាត់គឺដឹកខាងដំណាំដំណោចផ្លែឈើរបស់គាត់បាទលក់ដូរទេបាទអានេះប៉ុង2អូតូកាបតាស់យើងចង់ប្រើប៉ុង1ក៏បានប៉ុង2ក៏បានដែរណាបាទហើយមួយទៀតជាប្រភេទត្រង់វែងបាទអញ្ចឹង Nissan Frontier ត្រង់វែងនេះក៏មិនសូវជាទិញបានទេបាទអញ្ចឹងមិនសិនជាបងប្អូនយើងដែលគាត់ចង់បានឡានត្រង់វែងបងប្អូនអាចមើលមួយគ្រឿងនេះបានហើយឡាននេះបំពាក់ gear ឲ្យស្រេចទៀតបងប្អូនចំណាញ់ដល់ពេលវេលានឹងការប្រើប្រាស់សំចៃដល់បងប្អូនយើងណាបាទអញ្ចឹងបងប្អូនពុកម៉ែដែលគាត់អ្នកនៅតាមខេត្តតាមទីក្រុងជនបទដែលគាត់មានមុខរបរលក់ដូររស៊ីណាបាទជាប្រភេទឡានស្អាតបងប្អូនមើលសាច់ដែកជើងក្រោមសាក់ស៊ីគឺស្អាតហើយមានពុកមានអីទេនេះតែមកដល់ភ្លាមភ្លាមបាទនៅប្រឡាក់ក្អែលប្រឡាក់ដីនៅឡើយទេបងប្អូនណាបាទអញ្ចឹងម្ចាស់ដើមទី1គាត់អោសពីឃ្លាំងមកគាត់អោសមកហើយគាត់ក៏រៀបចំដាក់ gear ដាក់អីទៅព្រោះអីគាត់ដឹកច្រើនផ្លូវឆ្ងាយផ្លូវចិត្តផ្លូវឆ្ងាយអញ្ចឹងដើម្បីសំចៃទៅលើប្រើប្រាស់ធម៌ពលសាំងណាបងប្អូនចង់ប្រើសាំងក៏បានហ្គាសក៏បានដែរគេដាក់ហ្គាសល្អអាហ្គាសល្អអាហ្គាសក្បាលដៃជាបងប្អូនណាបាទហើយមួយទៀតសម្រាប់បងប្អូនយើងអត់ទាន់មានលុយគ្រប់គ្រាន់ទិញលុយសុបទិញដាច់បងប្អូនអាចធ្វើការបង់រំលោះសុប 100% បានបាទអញ្ចឹងដោយសារតែឃ្លាំងយើងមានការសហការជាមួយធនាគារដៃគូអាចឲ្យបងប្អូនយើងរំលោះដោយងាយស្រួលណាបាទនេះធុងហ្គាសវាបងប្អូនណាដាក់នឹងក្រោមនេះបាទអញ្ចឹងគេបំពាក់គេឲ្យអស់ហើយយើងប្រើទៅគឺស្រួលអត់មានបបាក់ថាយកទៅធ្វើទៅថែមថយឲ្យច្រើនហើយបើថាសាច់ដែកសាក់ស៊ីជើងក្រោមវាវិញគឺមួយអែមហ្មងស្អាតហ្មងបាទហើយអាកង់ស្គូគេហ្នឹងដាក់នៅខាងលើនេះបាទខាងលើគ្រប់ក្រោយនេះអញ្ចឹងណាបាទហើយក្លុកកលៀតអីស្អាតអត់មានប៉ះមានបុកទេបងប្អូនអរគ្នាដូចតែខ្ញុំបង្ហាញជាចំណុចសំខាន់សំខាន់អញ្ចឹងបាទអញ្ចឹងឡាននេះគឺយើងបានកាត់មកដល់ទីក្រុងភ្នំពេញហើយណាបាទអញ្ចឹងបងប្អូនដែលចង់បានបាទ Nissan Frontier ដែលមានបំពាក់ gear ហើយត្រង់វែងណាឆ្នាំ07បងប្អូនមើលទៀតត្រង់វែងគឺវាធំទលាយទៅដល់ចំណេញទៅដល់ការដឹកជញ្ជូនតំណែងរបស់បងប្អូនបាទហើយខ្ញុំលើកទឹកចិត្តដល់ពុកម៉ែបងប្អូនដែលមិនដូចថាចង់ពង្រីកមុខរបរពង្រីកការដឹកជញ្ជូនរស៊ីរបស់គាត់បាទហើយគាត់ស្ទើរខ្វះលុយខ្វះកាក់ក្នុងការទិញលុយសុទ្ធទិញដាច់ប៉ុន្តែគាត់មានលទ្ធភាពបង់រំលោះជាងបងប្អូនអាចជ្រើសរើសរំលោះសុទ្ធក៏បានបងប្អូនចង់មានលុយចូលរួមចាប់ពី500 1000 2000ក្តីឡើងទៅក៏បានអាស្រ័យទៅលើលទ្ធភាពណាបាទហើយយើងមើលជាក់ស្ដែងឡានស្អាតណាបងប្អូនណាបាទជើងក្រោមសាច់ដែកខ្ចីតែម្ដងបាទដូចខ្ញុំថតចឹងបើសារខ្ញុំលម្អិតព័ត៌មានឡាននេះមិនឲ្យបងប្អូនយើងខាតពេលច្រើនទេកាលណាយើងមើលតាមនឹងពេញចិត្តពេញផ្នែកខ្លះហើយយើងធ្វើដំណើរមកមើលផ្ទាល់ទៀតក៏វាអត់ខុសពីការឡាយនឹងពេកទេហើយក៏ឃ្លាំងយើងចេញលិខិតធានាជូនបងប្អូនទៅលើឡានមូលអត់មានបុកមានប៉ះកាត់តស្ងោររូបពណ៌បាទនេះផ្នែកខាងក្នុងឡានបាទចឹងលេងមេអញ្ញេកាមេរ៉ាកំរាលតាប្លោបាទក្នុងអីគឺស្រោមពុកស្បែកស៊ីនមានន័យទាំងអស់បងប្អូនណាបាទ
ចឹងបងប្អូនរស់រាន់ឡើងណាសម្រាប់ឡានមួយគ្រឿងនេះបាទ Nissan Frontier 07 ត្រង់វែងប្រភេទប៉ុង2អូតូកាបតាស់នេះបងប្អូនណាបាទហើយម្ចាស់ដើមគាត់នៅប៉ៃលិនគាត់ទិញតែម្ញ៉ែតវា MC ទិញមកភ្លាមគឺដាក់ឈ្មោះចូលគាត់ផ្លែតែម្ដងអញ្ចឹងបើសិនជាបងប្អូនទិញទៅអត់មានពេញចិត្តនឹងផ្លាកលេខបងប្អូនចង់កាត់ឈ្មោះដល់ដូរផ្លាកលេខទៅពេញក៏បានតាមខេត្តណាក៏បានដែលបងប្អូនស្រឡាញ់ចង់បានណាបាទអញ្ចឹងប្រភេទឡានដឹកនេះបងប្អូនដឹងហើយភាគច្រើនអ្នកប្រើមិនមែននៅតាមពេញនេះទេបាទហើយក្នុងនោះយើងមានពណ៌សដែរ05ប៉ុង2អូតូកាបតាស់នេះផ្លាកលេខបាត់ដបងវីដេអូមុនខ្ញុំបាន highlight review ហើយហើយមួយគ្រឿងនេះដែរ Vigo 07ពណ៌ទឹកប្រាក់ហើយមួយនោះ Starrex ពណ៌ស08ហើយនឹង Toyota Sienna និយាយរួមគឺបងប្អូនចង់ទិញដាច់បងរំលោះឡានណាមួយផ្សេងពីនឹងទៀតក៏បានដែរអាចខលមកផ្ទាល់ក៏បានលេខ Telegram របស់ខ្ញុំ3ខ្សែខ្ញុំដាក់ក្រោមចំណងជើងវីដេអូជាមួយនឹងតម្លៃឡាននោះដែរចាំបងប្អូនអាចចាប់អារម្មណ៍មានចងល់ចង់បានទិញដាច់ឬបងមលុះរំលងសិតអីបាទតាក់តោមកណាបាទចឹងតនីជូនឡានស្អាតអត់បុកអត់ប៉ះកាត់តស្ងោររពោះបងប្អូនណាបាទសម្រាប់ប្រិយមិត្តថ្មីសូមជួយចុច Subscribe Channel របស់ខ្ញុំនេះមួយហើយដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីអតនហេតុការជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតណាបាទអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នាវិញខ្ញុំនៅវីដេអូក្រោយទៀតបាទបាយ